Welcome. សួស្តីទាំងអស់គ្នាចូលថ្ងៃនេះយើងមកសិក្សាអំពីប្រភេទរបស់អាក្នេអាគូណាឬក៏អាក្នេគ្រូរ៉ាអញ្ចឹងបើយើងឃើញពាក្យអាក្នេម៉ាត់យើងអាចសន្និដ្ឋានថាយ៉ាងដឹងថាវាគឺជាការធ្លាក់ចុះនៅវីសេរ៉ាគ្រឿងក្នុងសញ្ញាក្នុងថងមួយតាមរយៈអូរ៉ូហ្វីសដោយសារតែការខ្សោយចុះនៅបរិបទដូមីណាអញ្ចឹងបើយើងមើលពីអំពីការបែងចែករបស់វាវិញអញ្ចឹងគេអាចបែងចែកថាវាជាអាក្នេ អង្គណារឬក៏គ្រូរ៉ាតាមរយៈលីងមួយគេឲ្យឈ្មោះថាលីងឬម៉ាហ្គាញ៉ាឬក៏គឺជាលីងកម្មងអាការមួយដែលឧទាហរណ៍ថាអាក់នេះនោះសិនទៅខាងលើលីងហ្នឹងអញ្ចឹងគេឲ្យឈ្មោះថាគឺជាអាក់នេះអង្គណាប៉ុន្តែផ្ទុយទៅវិញបើសិនជាអាក់នេះនោះកើតនៅពីក្រោមលីងដំណើរការនេះគេឲ្យឈ្មោះថាគឺជាអាក់នេះគ្រូរ៉ាបើនិយាយអំពីប្រភេទរបស់វាវិញយើងពាក្យសូរសិករបស់វាវិញអាក់នេះត្រូវបានចែកចេញជាពីរប្រភេធធំៗ ទីមួយគេឲ្យឈ្មោះថាអាក្នេអង្គណាអូប្លិកអេកស្ទែនឬក៏គេហៅថាអាក្នេអង់ដេរិចដែលភាគច្រើនអាក្នេប្រភេទនេះគេកើតឡើងចំពោះក្មេងដែលកើតឡើងគេហៅថាកូនស៊ីនីតាលគឺវាកើតឡើងដោយសារតែត្រាក់ស៊ីឬក៏ដងស្ពែមតិចរបស់វាបើអាចរឺគេហៅថាកណាលពេលីតូនីអូវ៉ាជីណាលរបស់វាបើអាចជាហេតុធ្វើឲ្យមានកូនទ្រុយវិសេរ៉ាគឺពៀនអាចជាពៀនតូចឬក៏វ៉ាស៊ីធ្លាក់ចូលទៅក្នុង ទេស្គីលរបស់ថងទេស្គីលរបស់ពួកគេហើយបើមើលអាក្នេប្រភេតមួយទៀតគឺជាអាក្នេអង្គណាដែលរិចដែលអាក្នេមួយនេះគឺជាអាក្នេអាគីដែលវាមិនមែនពីកំណើតទេដោយសារតែកោះផ្សេងៗដែលធ្វើឲ្យមានបារ៉ាបារ៉ាដូមីណាវាចាប់ដើមខ្សោយដែលក្នុងនោះអាចមកពីកត្តាពីរធំៗគឺដោយសារតែខ្សោយនៅមីស្គីឡូអាប់អាប៉ូនីប្រូតិកដោយសារតែគាត់ មានអូបេសទេឬក៏គាត់អាយុច្រើនហើយកត្តាទីពីរគឺដោយសារតែមាន hypertension abdominal ដោយសារតែគាត់អាចមានអាស៊ីតឬក៏គ្រូសេះឬក៏មាន constipation ជាដើមហើយគេសង្កេតឃើញថាអ្នកដែលកើតនៅជំងឺអាក្នេនេះគឺវាវិវត្តពីទូចទៅធំមានន័យថាបើគាត់ទុកអាក្នេរយៈពេលកាន់តែយូរគឺអាក្នេនោះធ្លាក់រឹតតែច្រើន អ្វីដែលយើងសម្គាល់ខ្លាំងជាងនេះទៀតគឺករណីក្នុងករណីគាត់មានអាក្នេអេតងគ្រេគឺជាអាក្នេម្យ៉ាងដែលត្រូវតែមានព្រីសងឆាជីវជីកាអ៊ីកសងដោយសារតែនៅពេលដែលមានអាក្នេនោះគឺវាគៀបជាមួយសរសៃឈាមធ្វើសរសៃឈាមរបស់យើងមានណេក្រូសដែលអាចឲ្យអ្នកជំងឺបាត់បង់ជីវិតបាន